ខ្ញុំគ្រប់ជំរាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាទិដ្ឋភាពព្រះនាងតូចចេណាទ្រង់ព្រះកន្សែងខ្លាំងនៅក្នុងព្រះរាជវិធីថ្វាយព្រះភ្លើងបាទប្រិយមិត្តរបស់យើងលោកប្រកាសជាបានជ្រាបបាទពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវដ៏បាទក៏ក្រោកនៅពេលបច្ចុប្បន្ននេះបន្ទាប់ពីបាត់បង់បាទព្រះរាមបុប្ផាទេវីដែលទ្រង់ជាបាទមាតានៃវប្បធម៌និងមាតានៃរបាំព្រះរាជទ្រព្យបាទដែលទ្រង់ទើបតែលាចាកបាទលោកនេះដោយសារតែរោគគៀបៀតទ្រង់បានបន្សល់ទុកនូវស្នាដៃយ៉ាងច្រើនបើក៏ដូចជាបារបាំសិល្បៈបុរាណបើក៏ដូចជាបាទទ្រង់ក៏ធ្លាប់បាទធ្វើការនៅក្រសួងវប្បធម៌និងវិចិត្រសិល្បៈហើយក៏នាំរបាំព្រះរាជទ្រព្យបាទចូលជាសម្បត្តិបេតិកភណ្ឌពិភពលោកបាទមនុស្សជាតិផងដែរនៅក្នុងនោះផងដែរបាទព្រះអង្គក៏ជាទីប្រឹក្សាបាទឧត្តមទីប្រឹក្សារបស់ព្រះមហាក្សត្រហើយក៏ជាបាទទីប្រឹក្សាធម្មនុញ្ញទៀតផងបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដោយដែលជនរាវជាប់លោកបានជ្រាបហើយថាព្រះវិធីដង្ហែព្រះបរមសពសម្ដេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីសម្ដេចយាងមកកាន់ព្រះបាមេរុខាងមុខវត្តបុទុមវតីត្រូវបានប្រារព្ធព្រះវិធីថ្វាយព្រះភ្លើងបាននេះវេលាព្រឹកថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2019យ៉ាងណាមិញនេះបើយោងទៅតាមគណនី Facebook Page របស់ព្រះនាងបាចេណាដែលមានឈ្មោះថាបាចេណានរោត្តម Officialបានធ្វើការលើកឡើងឲ្យដឹងនៅលើគេហទំព័រ Facebook របស់ព្រះនាងបាទកម្មវិធីព្រឹកមិញនេះបាទដង្ហែព្រះសពសម្ដេចព្រះរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីឈ្មោះទៅកាន់ព្រះមេរុបាទដើម្បីប្រារព្ធព្រះពិធីថ្វាយព្រះភ្លើងបាទខាងមុខវត្តបុទុមវតីបាទព្រះនាងចេណាសូមថ្វាយមហាព្រះកុសលដើម្បីក្រាបបាទនឹងបាទសូមឲ្យព្រះអង្គទៅកាន់នៅសុគតិភពទៀតផងនៅក្នុងនោះផងដែរបាទមហាជនជាច្រើនពិតជាមានការសោកស្ដាយបាទបន្ទាប់ពីបាទខ្មែរឯងបាទកម្ពុជាយើងបានបាត់បង់បាទអ្នកដែលមានសមត្ថភាពគឺព្រះបាទព្រះនាងបាទព្រះរាមនរោត្តមបុប្ផាទេវីបាទដែលជាបាទព្រះអង្គគឺជាបាទព្រះមេដានៃសម្បត្តិវប្បធម៌និងព្រះមេដាបាទរបាំព្រះរាជទ្រព្យទៀតផងនៅក្នុងការបាទព្រះកន្សែងរបស់បាទព្រះនាងចេណាលោកពិតជាបាទសោកស្ដាយយ៉ាងខ្លាំងចំពោះបាទបាត់បង់ការបាត់បង់បាទបែបនេះនោះបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា